មានអ្នកនៅយូរឆ្នាំហើយមែនអត់អូនមានអារម្មណ៍មិនល្អសោះផ្ទះនឹងដូចមិនទេខ្ញុំគិតថាក្មួយនិងក្មួយប្រុសមានគ្រូហើយពួកវិញ្ញាណនឹងកាន់តែខ្លាំងទៅខ្លាំងទៅហើយអញ្ចឹងអាត្មាចាំបានបើញោម